ជំរាបសួរប្រិយមិត្តថ្ងៃនេះអសីហ្វាន់ធីវីសូមលើកយកនៅទំលាប់15យ៉ាងរបស់មហាសេដ្ឋីដែលលោកអ្នកគួរតែស្ដាប់ជោគជ័យមិនមែនប្រើរយៈពេលខ្លីដើម្បីសម្រេចបាននោះទេមហាសេដ្ឋីដែលជោគជ័យទាំងអស់តែងតែប្រឹងប្រែងនិងចាប់ផ្ដើមពីទំលាប់រៀងៗខ្លួនយ៉ាងណាមិញលោកថូម៉ាស់ខាលីអ្នកនិពន្ធសៀវភៅមួយរូបដែលបានចំណាយពេល5ឆ្នាំស្រាវជ្រាវនិងតាមដានស៊ីជម្រៅ ទំលាប់ប្រចាំថ្ងៃរបស់មហាសេដ្ឋីដែលជោគជ័យដោយខ្លួនឯងចំនួនមួយរយចិតសិបប្រាំពីរនាក់បានសរសេរនៅក្នុងសៀវភៅរបស់ខ្លួនថាទំលាប់ប្រចាំថ្ងៃរបស់ពួកគាត់គឺជាកត្តាកំណត់ភាពជោគជ័យរបស់បណ្ដាអ្នកទាំងនោះលើពីនេះទៅទៀតមហាសេដ្ឋីដែលជោគជ័យទាំងអស់គឺមានចំណុចរួមគ្នាមួយគឺពួកគាត់ប្រកាន់ខ្ជាប់នឹងដាច់ខាតនៅទំលាប់ប្រចាំថ្ងៃរបស់ពួកគាត់ សៀវភៅរបស់លោកធូម៉ាស់ដែលបានបោះពុម្ពកាលពីឆ្នាំ2016មានចំណងជើងថាផ្លាស់ប្ដូរទម្លាប់របស់អ្នកផ្លាស់ប្ដូរជីវិតរបស់អ្នក Change your habit, change your life មិនតែប៉ុណ្ណោះអ្វីដែលលោកអ្នកនឹងស្ដាប់បន្តិចទៀតនេះគឺជាទម្លាប់វិជ្ជមានទាំង 15 របស់បណ្ដាមហាសេដ្ឋីទាំងនោះហើយយើងគ្រប់គ្នាសុទ្ធតែអាចយកមកអនុវត្តជាទម្លាប់ប្រចាំថ្ងៃរបស់យើងបាន 1. ទម្លាប់អានជាប្រចាំ ពួកអ្នកមានតែងតែចំណាយពេលអានសៀវភៅនិងឯកសារនានាជារៀងរាល់ថ្ងៃ លោក Thomas Kelly បានសរសេរនៅក្នុងសៀវភៅរបស់ខ្លួនថា 88% នៃមហាសេដ្ឋីទាំងអស់ដែលលោកបានតាមដានបានចំណាយពេល 30 នាទីឬលើសពីនេះជារៀងរាល់ថ្ងៃដើម្បីអានបង្កើនចំណេះដឹងនិងសិក្សាបន្ថែម ពួកគេចូលចិត្តជារួមនៅសៀវភៅឬអត្ថបទ 3 ប្រភេទគឺប្រវត្តិរូបមនុស្សល្បីៗ ជោគជ័យលើលោក សៀវភៅជួយលើកទឹកចិត្តខ្លួនឯងឬការអភិវឌ្ឍខ្លួននិងប្រវត្តិសាស្ត្រ 2. ទម្លាប់ហាត់ប្រាណជាប្រចាំ ពួកអ្នកមានតែងតែហាត់ប្រាណជាប្រចាំដោយចំណាយពេលលើសពី 30 នាទីក្នុងមួយថ្ងៃឬលើការរត់តិចៗការដើរការជិះកង់ឬលំហាត់នានាដែលមានផលដល់បេះដូងនិងខួរក្បាល ពួកគេជឿថាការហាត់ប្រាណជួយដល់បេះដូងនិងខួរក្បាលរបស់ពួកគេឲ្យកាន់តែល្អនិងឆ្លាតបន្ថែមទៀត 3. ទម្លាប់ដើរជាមួយពួកដែលជោគជ័យនានា ពួកអ្នកមានចូលចិត្តដើរជាមួយអ្នកមានដូចគ្នាឬអ្នកដែលទទួលបានជោគជ័យ លោក Collie បញ្ជាក់ថាពួកអ្នកមានទាំងនោះចូលចិត្តស្វែងរកនិងដើរជាមួយអ្នកដែលមានគោលដៅច្បាស់លាស់ មានសតិធានិយម មានទស្សនវិស័យវិជ្ជមាននៅពេលដែលពួកគេបានតាក់ទងគ្នាហើយ ពួកគេតែងតែពង្រឹងទំនាក់ទំនងគ្នាជានិច្ច ហើយតែងតែធ្វើនៅទម្លាប់ដូចជាជូនពរគ្នាក្នុងឱកាសថ្ងៃកំណើតឬខួបអ្វីមួយទូរស័ព្ទសួរសុខទុក្ខគ្នាចូលរួមក្នុងកម្មវិធីស្ម័គ្រចិត្តនិងបណ្ដាញសង្គមនានា 4. ទម្លាប់ដើរតាមស្វែងរកគោលដៅរបស់ខ្លួនឲ្យបាន ពួកអ្នកមានទាំងនោះតែងតែស្វែងរកនិងដើរតាមគន្លងសុបិននិងគោលដៅរបស់ខ្លួន ព្រោះថាពួកគេមានការសប្បាយចិត្តពេញចិត្តនិងមានសុភមង្គលក្នុងការសម្រេចតាមគោលដៅរបស់ខ្លួន មានមនុស្សជាច្រើនបានបង្កើតជាកំហុសដោយមិនបានស្វែងរកគោលដៅរបស់ខ្លួននោះទេ តែបែរជាប្រឹងសម្រេចតាមគោលបំណងឬគោលដៅរបស់អ្នកផ្សេងទៅវិញ នៅពេលដែលយើងមានសុបិននិងមានគោលដៅនោះយើងនឹងធ្វើការប្រកបដោយការពេញចិត្តសប្បាយចិត្តនិងមានការតស៊ូអំណត់ព្យាយាម មានធម៌ពលនិងស្វិតស្វាញជាមួយនឹងឧបសគ្គនានា 5. ទម្លាប់ក្រោកពីព្រលឹម ប្រមាណជាង 50% នៃបណ្ដាមហាសេដ្ឋីដែលលោកខាលីស្រាវជ្រាវ ទម្លាប់តែងតែក្រោកពីគេងយ៉ាងហោចណាស់ 3 ម៉ោង មុនពេលចាប់ផ្ដើមធ្វើការងារ ពួកគេថាក្រោកឡើងនៅ ម៉ោង 5 រៀងរាល់ព្រឹក ហើយតែងតែដាក់ផែនការ សម្រាប់ការងារ 3 ក្នុងថ្ងៃនោះ គម្រោងផែនការទាំងនេះនឹងជួយឲ្យខ្លួនយើងអាចគ្រប់គ្រងលើខ្លួនឯងបានជាពិសេសគឺបង្កើននូវទំនុកចិត្តលើខ្លួនឯងនិងដឹកនាំជីវិតរបស់យើងដោយផ្ទាល់តែម្ដង 6. ពួកគេមានប្រភពចំណូលពីច្រើនប្រភព ពួកអ្នកមានទាំងនោះមិនមែនពឹងផ្អែកលើប្រភពចំណូលតែមួយមុខប៉ុណ្ណោះទេ ក្នុងចំណោមមហាសេដ្ឋីទាំង 177 នាក់នោះ 65% បញ្ជាក់ថាពួកគេមានប្រភពចំណូលយ៉ាងតិចដល់3 ដែលបានជួយទ្រទ្រង់ពួកគេឲ្យសម្រេចបាន 1 លាន ដុល្លារ ដំបូងរបស់ពួកគេ 7. ពួកគេតែងតែផ្ទៀងផ្ទាត់និងឆែកជាមួយគ្រូណែនាំឬអ្នកចងអល់បង្ហាញរបស់ពួកគេជានិច្ច
Lúc khả lý, bạn sẽ xế nó không xếp phá rô bò lúc thế. Cả mình nhẹ này nóm, rưu nhẹ chúi trong ôl bằng hành phá rô bò nhẹ, nâng chúi ôi trọp xâm bạch rô bò dưỡng cả làng đài. Rưu này nóm, rưu nhẹ trong ôl bằng hành đầy chục chơi nhìn ní, tại tại này nóm dưỡng bị ở với đầy cú, nâng mình cú thơ. Chạy rộng lấy chứ mua dưỡng nâu bọt bì sao chì vấn, một rô bò, hay trong ôl bằng hành phá rô bò chùm miên đò dưỡng chì nịch. Bộ kế tăng tài kết với chú miền. Phịp chục chế dù ông vãng cứ ai xâm rách tờ bán lúc nà tái dương miền tù xin nạ bí sái bảo cọp đòi phịp với chú miền. Bánh hà rô bò mần ưu tù tớ cứ thà bộ kế mần bàn đấng rư dốt ông bì cầm nít phịp với chú miền rư áo với chú miền rô bọc luôn nụ lai. Cả dốt đấng ông bì cầm nít rô bọc luôn cứ chìa côn sáo chùm bòn bòn phót. Ní cứ xóm xóp nâng tù xin nạ xa mạ tệ thị rô bọc bút xa xa nạ. ប្រាំបួនពួកគេមិនតោតាមទំនោររបស់ក្រុមផ្សេងៗនោះទេជាការពិតណាស់នៅក្នុងសង្គមយើងចាំបាច់ត្រូវចូលក្នុងចំណោមគេឯងត្រូវជាផ្នែកមួយនៃក្រុមណាមួយក្នុងសង្គមប៉ុន្តែនៅពេលដែលយើងជាផ្នែកមួយហើយយើងមិនអាចផ្ដាច់ខ្លួនបាននោះគឺជាមូលហេតុដែលមនុស្សជាច្រើនមិនទទួលបានជោគជ័យមនុស្សជោគជ័យតែងតែបង្កើតក្រុមឬហ្វូងរបស់ខ្លួនថ្មីៗហើយបញ្ចុះបញ្ចូលឲ្យអ្នកដទៃចូលតាម លោកខាលីបានបញ្ជាក់ថាទំលាប់របស់ពួកអ្នកមាននោះគឺបើចង់ផ្ដាច់ខ្លួនពីហ្វូងក្រុមណាមួយត្រូវបង្កើតក្រុមខ្លួនឯងហើយឲ្យអ្នកដទៃចូលរួមដបពួកគេមានកិរិយាមារយាទល្អលោកខាលីបញ្ជាក់ថាបណ្ដាពួកអ្នកមានគឺមានមារយាទល្អណាស់ហើយតែងតែប្រកាន់ខ្ជាប់នៅមារយាទល្អទាំងនោះផងដែរពួកគេតែងតែមានសុជីវធម៌សីលធម៌មិនថានៅក្នុងខណៈពេលឬកាលៈទេសៈណានោះទេ តបមួយពួកគេតែងតែជួយអ្នកដទៃឲ្យជោគជ័យដែរពួកគេប្រកាន់នៅទស្សនៈថាការជួយអ្នកដទៃឲ្យដើរទៅមុខសម្រេចតាមគោលដៅនិងសុបិនរបស់ខ្លួនក៏ដូចជួយខ្លួនឯងឲ្យបានជោគជ័យផងដែរអ្វីទាំងអស់នោះគឺកើតឡើងដោយការងារជាក្រុមហើយវិធីដ៏ល្អបំផុតដើម្បីឲ្យក្រុមសម្រេចបានជោគជ័យយើងចាំបាច់ត្រូវជួយគ្នាឲ្យជោគជ័យទាំងអស់គ្នា តពីពួកគេតែងតែប្រើពេលពី15ទៅ30នាទីក្នុងមួយថ្ងៃសម្រាប់គ្រាន់តែការគិតតែប៉ុណ្ណោះពួកអ្នកមានតែងតែគិតសញ្ជប់សញ្ជឹងតែម្នាក់ឯងយ៉ាងហោចណាស់15នាទីក្នុងមួយថ្ងៃហើយពួកគេតែងតែចំណាយពេលរាល់ថ្ងៃព្រៀងលើចំណុចមួយចំនួនដោយខ្លួនឯងដូចជារឿងការងារហិរញ្ញវត្ថុគ្រួសារសុខភាពបញ្ហានិងទំនាក់ទំនងពាណិជ្ជកម្មនានា ពួកគេតែងតែសួរខ្លួនឯងនៅសំណួរដូចតទៅតើត្រូវធ្វើដោយម្តេចដើម្បីបានលុយបន្ថែមទៀតតើការងាររាល់ថ្ងៃហ្នឹងធ្វើឲ្យយើងសប្បាយចិត្តដែរឬទេតើយើងបានហាត់ប្រាណគ្រប់គ្រាន់ហើយឬនៅតើយើងគួរចូលរួមកម្មវិធីមនុស្សធម៌ឬការងារសង្គមណាទៀតទេទាំងអស់នេះគឺជាសំណួរដែលអ្នកជោគជ័យតែងតែប្រើមកសួរខ្លួនឯងជារៀងរាល់ថ្ងៃ13ពួកគេតែងតែស្វែងរកព័ត៌មានត្រឡប់ ការភ័យខ្លាចការរិះគន់ទីទាននានានឹងធ្វើឲ្យយើងខកខានមិនបានស្វែងរកព័ត៌មានត្រឡប់សម្រាប់ខ្លួនឯងនោះទេព័ត៌មានត្រឡប់ពិតជាមានសារៈសំខាន់ណាស់សម្រាប់ឲ្យយើងរៀនពីអ្វីដែលធ្វើកើតឬមិនកើតនិងដឹងថាយើងដើរនៅលើផ្លូវត្រូវឬអត់ព័ត៌មានត្រឡប់នឹងផ្ដល់ឲ្យយើងនៅព័ត៌មាននានាដែលយើងត្រូវការដើម្បីសម្រេចជោគជ័យនៅរាល់ដំណើរការផ្សងព្រេងរបស់យើង 14ពួកគេតែងតែស្នើសុំនៅអ្វីដែលពួកគេត្រូវការមានមនុស្សជាច្រើនមានការភ័យខ្លាចក្នុងការស្នើសុំនៅអ្វីដែលខ្លួនត្រូវការបើចង់ជោគជ័យនឹងត្រូវតែជំនះយើងត្រូវតែជំនះនៅការភ័យខ្លាចនិងទទួលស្នើសុំឲ្យមានការជួយពីអ្នកដទៃដើម្បីទទួលបាននៅអ្វីដែលយើងចង់បានសូមកុំខ្វះអៀនក្នុងការស្នើសុំឲ្យសោះជាពិសេសគឺការស្នើសុំពីអ្នកដែលជោគជ័យ 15ពួកគេតែងតែគិតគូរយ៉ាងច្បាស់លាស់ប្រថុយជាមួយនឹងហានិភ័យទាំងឡាយពួកអ្នកមានទាំងនោះគឺជាពូដែលមិនចេះខ្លាចប្រថុយជាមួយនឹងហានិភ័យទាំងនោះទេពួកគេយល់ថាហានិភ័យទាំងឡាយតែងតែមានតម្លៃរបស់វាបើយើងបរាជ័យគឺយើងរៀនអំពីវាការបរាជ័យក៏មកទាំងឡាយគឺជាមេរៀនដ៏ល្អសម្រាប់យើងឈានទៅរកភាពជោគជ័យនៅទីបញ្ចប់
Bạn xong một cuốn xong rạp ca tạm đán Aussie Fan TV tăng bị đăng rồi hốt đỏ chọc. Ở rõ có một câu chuyện xong khăn tay ở phải tốt. Xong chạy like, subscribe, rồi chạy lời rụt bình đấng. Tạm bây tựa tù bán nếu chúng này đấng thamay thamay bằng thảm tiệt. Xong ổ cuốn, xong chùm điệp lìa.